Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahirabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamu alaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងលើកយកបន្តអំពីមេរៀនដែលតកតូននឹងបញ្ហាហ្សាកាត់ហ្វីត្រាស់ដោយដែលយើងបានរំលឹកគ្នាហើយនៅក្នុងមេរៀនពី3មកហើយជុំវិញបញ្ហាហ្សាកាត់ហ្វីត្រាស់នេះដែលថ្ងៃនេះគឺយើងនឹងលើកយកបន្តអំពីសមាសភាពណាខ្លះដែលមានសិទ្ធិទទួលយកហ្សាកាត់ហ្វីត្រាស់នេះហើយសមាសភាពដែលមានសិទ្ធិទទួលយកហ្សាកាត់ហ្វីត្រាស់នេះហើយគឺជាសមាសភាពដែលមានសិទ្ធិទទួលយកហ្សាកាត់ផ្សេងផ្សេងទាំងអស់នៅក្នុងសាសនាឥស្លាមមានន័យថាក្រៅពីសមាសភាពនេះឬក្រៅពីសមាសភាពដែលអល់ឡោះបានកំណត់នេះគឺការផ្ដល់ហ្សាកាត់ឲ្យគឺខុសហើយអញ្ចឹងបុគ្គលណាហើយដែលផ្ដល់ហ្សាកាត់ឲ្យខុសពីសមាសភាពដែលអល់ឡោះបានកំណត់មានន័យថាគាត់ហាក់បីដូចជាមិនទាន់បានផ្ដល់ហ្សាកាត់អញ្ចឹងគាត់នៅជាពាក់ហ្សាកាត់របស់អល់ឡោះជាម្ចាស់ដដែលចឹងអល់ឡោះបានកំណត់ច្បាស់ណាស់នៅក្នុងសូរ៉ាអត់តូបាអាយ៉ាទី60នៅក្នុងបន្ទូលរបស់ទ្រង់ថាអូស៊ូប៊ីឡាហ៊ីមីនឆៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមអ៊ីនណាមស៊ដកាតូលិលហ្វូការ៉ាអ៊ីវ៉ាល់ម៉ាសាគីនវ៉ាល់អាមីលីនអាឡៃហាវ៉ាល់មូអលឡាហ្វាតកូលូប៊ូហ៊ុមវ៉ាហ្វីររ៉កាប៊ីវ៉ាល់ហ្គារីមីនវ៉ាហ្វីសប៊ីលឡាហ៊ីវ៉ាប៊ីសប៊ីលហ្វារីដតមីនអល់ឡោះwallahu alimun hakim មានន័យថាជាការពិតណាស់ការសដកាផ្សេងផ្សេងគឺចង់សំដៅទៅលើការហ្សាកាត់គឺត្រូវតែឬក៏ការហ្សាកាត់សម្រាប់អ្នកដែលក្រីក្រខ្វះខាតនេះជាសមាសភាពទី1សមាសភាពទី2វ៉ាល់ម៉ាសាគីនគឺអ្នកដែលក្រីក្រចឹងអ្នកដែលក្រីក្រនិងអ្នកដែលក្រីក្រខ្វះខាតនេះគឺមានលក្ខណៈខុសគ្នាបន្តិចអាល់ហ្វាគីរគឺជាអ្នកដែលក្រីក្រហើយខ្វះខាតក្រីក្រទាំងជីវភាពមិនគ្រប់គ្រាន់ហើយខ្វះខាតទាំងមធ្យោបាយដើម្បីរកសម្រាប់បង្រ្គប់ជីវភាពរបស់គាត់ទៀតដល់វល់ម៉ាសាគីនេះគឺគាត់មានកម្រិតខ្ពស់ជាងនឹងមានន័យថាមធ្យោបាយរបស់គាត់មានសម្រាប់រកប៉ុន្តែរករេសគីវាបានតិចតួចសម្រាប់តែមកគ្រប់គ្រួសាររបស់គាត់តែប៉ុណ្ណឹងឯងចឹងនេះជាសមាសភាពទី1និងទី2អ្នកដែលក្រីក្រខ្វះខាតហើយនៅអ្នកដែលក្រីក្រ2ទី3វលអាមីលីណអាឡៃហាគឺអ្នកដែលធ្វើការឲ្យថ្នាក់ដឹកនាំតែងតាំងអាមីលគឺអ្នកដែលថ្នាក់ដឹកនាំតែងតាំងឲ្យដើរប្រមូលហ្សាកាត់មកដាក់មកកន្លែងហើយថ្នាក់ដឹកនាំជាអ្នកដែលធ្វើការបែងចែកសម័យនប៊ីយើងមូហាម៉ាត់សុសឡាមគឺលោកអនុវត្តដូចនេះឯងចឹងអលអាមីលកន្លែងនេះគឺអ្នកដែលត្រូវបានអ៊ីម៉ាំតែងតាំងឲ្យដើរទទួលហ្សាកាត់ដែរប្រមូលហ្សាកាត់អញ្ចឹងគាត់មានសិទ្ធិទទួលមួយចំណែកណាដែលថ្នាក់ដឹកនាំកំណត់ឲ្យគាត់ទោះបីជាសមាជិកអាមីលនេះជាអ្នកដែលមានជីវភាពគ្រប់គ្រាន់បើគិតពីជីវភាពរបស់គាត់ច្បាប់មិនអនុញ្ញាតឲ្យគាត់ទេមានន័យថាមិនអាចទទួលយកហ្សាកាត់បានទេប៉ុន្តែដោយសារតួនាទីរបស់គាត់ក្នុងពេលនោះគឺគាត់ត្រូវតែមានសិទ្ធិទទួលអញ្ចឹងពេលណាដែលអ៊ីម៉ាំតែងតាំងបុគ្គលនោះគឺមានកិត្តមានសិទ្ធិទទួលទទួលហ្សាកាត់សម្រាប់ឆ្នាំនោះឯងទី3អទី4វលមូអលឡាហ្វាតកូលូប៊ូហុមគឺអ្នកដែលចូលអ៊ីស្លាមថ្មីថ្មោអ្នកដែលទើបនឹងចូលកាន់សាសនាអ៊ីស្លាមអញ្ច
ចឹងសមាសភាពនេះទោះបីជាគាត់ជាអ្នកមានក៏ដោយការផ្ដល់ហ្សាកាតឲ្យឬក៏គាត់មានសិទ្ធិទទួលហ្សាកាតនេះដើម្បីជាការលើកទឹកចិត្តឲ្យគាត់មានលំនឹងក្នុងការរក្សាអ៊ីម៉ានរបស់គាត់នៅក្នុងសាសនាឥស្លាមចឹងការលើកទឹកចិត្តនេះតាមរយៈហ្សាកាតនេះត្រូវបានច្បាប់អនុញ្ញាតឲ្យទៅលើសមាសភាពដែលទើបចូលឥស្លាមថ្មីថ្មោងដែលគាត់មានលំអៀងទៅរកការរក្សាឬក៏រកការពេញចិត្តនឹងសាសនាឥស្លាមនេះគឺយើងអាចឲ្យបានវ៉ាហ្វីររីកបទី5គឺអ្នកដែលជាបំរើគេខ្ញុំបំរើទាសករគេដាច់ថ្លៃអញ្ចឹងកាលណាគាត់ឬក៏គេផ្ដល់ហ្សាកាតឲ្យគាត់ដើម្បីគាត់ប្រមូលហ្សាកាតនេះក្នុងន័យគាត់រំដោះខ្លួនគាត់ចេញពីភាពជាទាសករអានេះយើងអាចឲ្យគាត់បានឲ្យគាត់បានព្រោះបុគ្គលនេះគឺទាមទារនឹងការចង់បានសេរីភាពចង់បានការរស់នៅដោយប្រកបដោយសេរីភាពអញ្ចឹងពេលណាដែលគាត់ជាទាសករបស់គេគាត់អត់មានសេរីភាពទេអ្វីអ្វីទាំងអស់ចំណូលរបស់គាត់ទាំងអស់ជាចំណូលរបស់តាកែរបស់គាត់ដែលជាអ្នកទិញគាត់អញ្ចឹងកាលណាគាត់ចង់រំដោះខ្លួនរបស់គាត់ចេញអញ្ចឹងមានតាមរយៈសកាត់ហ្វីតរ៉ាយើងអាចឲ្យប្រឡ័យបានហើយគាត់អាចរំដោះខ្លួនគាត់ចេញពីភាពជាទេសករនេះបានទី6គឺវលហ្គរីមីណាគឺអ្នកដែលជពាក់បំណុលគេអញ្ចឹងអ្នកដែលជពាក់បំណុលគេនេះអ៊ូឡាម៉ាបានលើកឡើងថាប្រសិនបើបំណុលនោះស្របច្បាប់មានន័យថាបំណុលដែលមិនស្របច្បាប់អ៊ីស្លាមទេដាច់ខាតអត់អាចឲ្យគាត់បានទេឧទាហរណ៍អ្នកខ្លះតាមរយៈបំណុលរបស់គាត់គឺបំណុលដែលគាត់ប្រើប្រាស់ទៅលើប្រការហារ៉ាមដូចជាផឹកសូរ៉ាឬក៏បំណុលនៃការដោយសារការលេងល្បែងឬបំណុលដោយសារការប្រព្រឹត្តអំពើស៊ីណាអានឹងគឺដាច់ខាតអត់មានឲ្យគាត់ទេដើម្បីដោះបំណុលកាលណាយើងឲ្យគាត់ដើម្បីដោះបំណុលអំពើម៉ាក់សៀរបស់គាត់ហាក់បីដូចជាជួយគាត់ទៅលើអំពើម៉ាក់សៀរចឹងព្រោះសាសនាអ៊ីស្លាមមិនអាចតម្រូវឲ្យជួយគ្នាលើផ្លូវណាដែលអល់ឡោះហាមឃាត់នោះទេអល់ឡោះខឹងសម្បាដាច់ខាតអត់អាចជួយអ្នកបានទេយើងមើលដូចអ្វីដែលអ៊ីប៊ុនកូដាម៉ាគាត់បានបញ្ជាក់នៅក្នុងគីតាបមូកនីថាបំណុលដែលស្ថិតនៅក្នុងអំពើម៉ាក់សៀតរបស់អល់ឡោះដូចជាទិញសូរ៉ាប្រើប្រាស់ទៅលើប្រការប្រព្រឹត្តលបែងស៊ីសងស៊ីណាឬក៏ច្រៀងរំរាល់អំពើទាំងឡាយណាដែលស្ថិតនៅក្នុងម៉ាក់សៀតនឹងអល់ឡោះដាច់ខាតអត់ឲ្យផ្ដល់ហ្សាកាតឲ្យគាត់មុនពេលដែលគាត់ទៅវត្តសុំទោសពីអល់ឡោះទេអញ្ចឹងមានន័យថាប្រសិនបើគាត់ទៅវត្តសុំទោសពីអល់ឡោះគឺគាត់ច្បាស់ជាឬក៏គាត់មានសិទ្ធិទទួលជាហ្សាកាតដែរអញ្ចឹងមុនពេលដែលគាត់ដឹងខ្លួនខុសដាច់ខាតពួកដូចយើងខាងដើមកាលណាយើងជួយគាត់ក្នុងពេលដែលគាត់ប្រព្រឹត្តអំពើម៉ាក់សៀតនេះហាក់បីដូចជាគាត់ជួយឲ្យគាត់វិលទៅរកអំពើម៉ាក់សៀតដដែលគឺដាច់ខាតអត់បានទេទី7វហ្វីសាប៊ីលីឡាចឹងមានន័យថាបុគ្គលណាហើយដែលគាត់លះបង់ក្រុមគ្រួសាររបស់ដើម្បីតស៊ូទប់ទល់សត្រូវកុំឲ្យធ្វើបាបអ៊ីស្លាមដើម្បីជ្រងទងកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះមូហាំម៉ាត់រ៉ាស៊ូលឡោះនេះគឺបុគ្គលនោះគាត់លះបង់ពេលវេលារបស់គាត់ហើយគាត់មិនមានពេលវេលាដើម្បីរកស៊ីដើម្បីគ្រប់គ្រងគ្រួសារគាត់ទេចឹងពេលហ្នឹងគាត់មានសិទ្ធិទទួលយកហ្សាកាតដើម្បីបង្រ្គប់ទៅលើក្រុមគ្រួសាររបស់គាត់គឺគាត់មានសិទ្ធិហើយដូចគ្នាដែរទី8ដែលជាសមាជិកចុងក្រោយគឺអ៊ីប៊ុនសាប៊ីលគឺអ្នកដែលដាច់ស្បៀងអាហារមានន័យថាបុគ្គលម្នាក់ដែលគឺអ្នកធ្វើដំណើរឲ្យដាច់ស្បៀងអាហារក្នុងពេលដែលគាត់ដាច់ស្បៀងអាហារដាច់សហុយនេះគឺគាត់មានសិទ្ធិទទួលយកហ្សាកាត់ហ្វីត្រាក៏ដូចជាហ្សាកាត់ផ្សេងផ្សេងទោះបីជាបុគ្គលនោះជាអ្នកមានក៏ដោយប៉ុន្តែក្នុងពេលដែលគាត់ដាច់នេះគឺជាពេលវេលាមួយដែលគាត់ត្រូវការអញ្ចឹងក្នុងពេលដែលគាត់ត្រូវការនេះហើយជាពេលដែលអ៊ីស្លាមត្រូវជួយគ្នាតាមរយៈហ្សាកាតនេះ
ឧទាហរណ៍របស់គុលម្នាក់គាត់នៅខេត្តណាមួយប៉ុន្តែគាត់ធ្វើដំណើរមកតំបន់ផ្សេងក្នុងពេលដែលគាត់ដាច់សហួយនេះហើយអញ្ចឹងយើងត្រូវឲ្យ zakat របស់គាត់ដែលឧឡាម៉ាបានលើកឡើងមួយចំនួនបានលើកឡើងថាឲ្យសហួយរបស់គាត់ចេញពី zakat នេះដើម្បីឲ្យគាត់បន្តដំណើរទៅដល់ផ្ទះរបស់គាត់តំបន់មូលដ្ឋានរបស់គាត់កាលណាគាត់ទៅដល់មូលដ្ឋានរបស់គាត់គឺមានន័យថាគាត់រួច zakat អើគាត់រួចគាត់មិនអាចទទួលយកទៀតបានទេព្រោះគាត់ផុតអាពេលលំបាករបស់គាត់ហើយចឹងបើទោះបីជានៅផ្ទះរបស់គាត់នៅខ្លះក៏ថាគាត់អាចអត់សហួយមែនក៏ប៉ុន្តែគាត់ជាអ្នកមានយើងស្លាប់ស្គាល់មានមែនប៉ុន្តែគាត់មាននៅផ្ទះតែពេលនេះគាត់អត់មានចឹងយើងអាចជួយគាត់បានប៉ុន្តែនេះគឺជាអ្វីដែលអល់ឡោះបានកំណត់មកហើយប៉ុន្តែសម្រាប់ពេលបច្ចុប្បន្នយើងឃើញថាមធ្យោបាយក្នុងការបញ្ជូនលុយបញ្ជូនគេហៅថាជួយគ្នាมันមានការលំបាកទេมันមានការលំបាកទេប៉ុន្តែអ្វីដែលអល់ឡោះបានកំណត់យើងត្រូវតែថែរក្សានៅការកំណត់របស់អល់ឡោះព្រោះមិនមានណាមួយអាចមានសិទ្ធដូរច្បាប់របស់អល់ឡោះហ៊ូស៊ុបហានម៉ាតាឡាឡាយនេះគឺជាសមាសភាពទាំង8ដែលអល់ឡោះបានកំណត់ច្បាស់ដែលមិនអាចខុសពីសមាសភាពនេះបានទេអញ្ចឹងសមាសភាពទាំង8នេះបើទោះបីជាយើងយកហ្សាកាត់ទាំងអស់ឬក៏បុគ្គលម្នាក់ក៏មានហ្សាកាត់ច្រើនឧទាហរណ៍ថាយើងឧទាហរណ៍ថា1000ដុល្លារនៃលុយហ្សាកាត់របស់គាត់ដែលត្រូវជាប់ហ្សាកាត់អញ្ចឹងយកទៅឲ្យអ្នកទាំង8នេះសមាសភាពទាំង8នេះក៏បានចែករំលែកគ្នាទៅឬក៏គាត់ឲ្យទៅលើសមាសភាពណាមួយក្នុងចំណោមសមាសភាពទាំង8នេះទាំងអស់លុយគាត់លុយកាក់គាត់ក៏បានដែរប៉ុន្តែប្រសិនបើកំណត់ថាលុយរបស់គាត់ដែលមានបុគ្គលម្នាក់ដែលមានឧទាហរណ៍មាញ់មិញថាមាន1000ដុល្លារហើយត្រូវតែរើសសមាសភាពឲ្យបានទាំង8នេះដើម្បីបញ្ចេញលុយ zakat នេះឲ្យគ្រប់សមាសភាពទាំង8នេះគឺមានការលំបាកណាស់មានការលំបាកណាស់តើរើសដូចឥឡូវនេះបញ្ហាដូចថាអ្នកដែលដាច់ស្បៀងអាហារពេលខ្លះអត់ជួបអ្នកដែលធ្វើបងថាតស៊ូក្នុងបុព្វហេតុរបស់អល់ឡោះពេលខ្លះអត់ជួបពេលខ្លះអត់ជួបអញ្ចឹងមានន័យថាអាចឲ្យទាំង8នាក់នេះក៏បានទៅលើនោះណាឬក៏អាចឲ្យទៅលើនារីម្នាក់ក្នុងចំណោមសមាជិកទាំង8នាក់នេះក៏បានដែរឧឡាម៉ាខ្លះបានលើកឡើងថាហ្វីសាវីលឡាអ្នកដែលតស៊ូក្នុងបុព្វហេតុរបស់អល់ឡោះគឺមិនសំដៅទៅលើតែអ្នកដែលទៅតស៊ូទប់ទល់សត្រូវទេសូម្បីតែនិស្សិតឬក៏សិស្សដែលជាអ្នករៀនសូត្រនេះក៏ជាអ្នកដែលគេហៅថាជាហេតនៅក្នុងផ្លូវរបស់អល់ឡោះដែរព្រោះដើម្បីប្រមូលអិលមូផ្សព្វផ្សាយអិលមូដល់ត្រឹមត្រូវរបស់អល់ឡោះជាម្ចាស់អញ្ចឹងគាត់លះបង់អញ្ចឹងបើគាត់ចូលនៅក្នុងករណីជាអ្នកដែលត្រូវការហ្សាកាត់ហ្វីត្រាជាអ្នកដែលក្រដែរជាអ្នកដែលស្ថិតនៅក្នុងការរៀនសូត្រលើផ្លូវដល់ត្រង់ត្រូវរបស់អល់ឡោះហ៊ូស៊ុបហានតាឡាមេគីរបស់នប៊ីយើងមូហាម៉ាត់សសាមដល់ត្រង់ត្រូវយើងអាចផ្ដល់ហ្សាកាត់ឲ្យបានអញ្ចឹងបើជាយើងសង្កេតឃើញថាអ្នកដែលមានជីវភាពធូរធារខ្លះការផ្ដល់ហ្សាកាត់របស់គាត់ក៏ជួយទៅលើអ្នកដែលរៀនសូត្រជាសិស្សដែលជាអ្នករៀនសូត្រជាអ្នកដែលគេហៅថាទៅមានបន្ទុកក្នុងការប្រមូលអិលមូហើយផ្សព្វផ្សាយអិលមូរបស់អល់ឡោះជាម្ចាស់ទៅវិញអញ្ចឹងអាចទទួលហ្សាកាត់បានអាចទទួលហ្សាកាត់បាននៅក្នុងអាយ៉ាត់នេះគឺអល់ឡោះបានបន្តថាហ្វារីដតាមមីនអល់ឡោះនេះគឺជាកាតព្វកិច្ចមកពីអល់ឡោះជាម្ចាស់ចឹងមានន័យថាมันអាចណាមួយដូរសមាសភាពនេះបានទេมันអាចបន្ថែមឬបន្ថយឬក៏ដូរខុសពីអ្វីដែលអល់ឡោះបានកំណត់បានតែវ៉ាល់ឡោះវ៉ាលីមុនហាគីមហើយអល់ឡោះជាម្ចាស់ទ្រង់មហាសែនដឹងហើយនឹងមហាសែនកតិបណ្ឌិតមានន័យថាឆ្លាតវាងវៃដឹងគ្រប់ជ្រុងជ្រោយអ្វីៗទាំងអស់អញ្ចឹងយើងសរុបសេចក្តីមកវិញថាសមាសភាពនេះហើយជាសមាសភាពដែលអល់ឡោះបានកំណត់អញ្ចឹងយើងមិនអាចដូរមិនអាចបន្ថែមហួសពីសមាសភាពនេះបានទេهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته